ស្ដីលោកអ្នកនាងមនស្សស្ដាប់វត្ថុខ្មែរពិភពលោកជាទីគោរពរាប់អានចាស់ថ្ងៃនេះនាងខ្ញុំខិរតនាសូមជូនកម្មវិធីផ្សាយរបស់វត្ថុខ្មែរពិភពលោកសម្រាប់ថ្ងៃពុធ 3កើតខែស្រាប់ឆ្នាំរកានុប្បសៈពុទ្ធសករាជ 2567 ចាលោកអ្នកនាងនិងមនស្សស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់លោកយ៉ែមបញ្ញរិទ្ធតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិស្ដីពីល្បិចកលរបស់យួនដើម្បីលេបយកប្រទេសកម្ពុជាតាមដោយនេតិសៀវភៅមេគាទៅកាន់សោតនេតកម្មអានដោយលោកសានសវិតរួចហើយមាននេតិតន្ត្រីប្រចាំថ្ងៃនេតិចំណេះដឹងទូទៅរៀបរៀងដោយអ្នកនាងសៀនកេតជារួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនេតិវប្បធម៌ខ្មែររៀបរៀងដោយលោកមីសុភី ចាស់ជាប្រធាននេះសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីថ្លែងរបស់លោកយ៉ែមបញ្ញរិទ្ធអ្នកនាំពាក្យនិងជាតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិគណៈលោកអញ្ជើញទៅទស្សនកិច្ចនៅប្រទេសអូស្ត្រាលីស្ដីពីល្បិចកលរបស់យួនក្នុងការលេបយកទឹកដីខ្មែរដែលមានគណៈបក្សប្រជាជនកម្ពុជាជាអាយុរបស់យួនចាស់សូមអញ្ជើញស្ដាប់ដូចតទៅ កុំនិនឌូចិនកុហកខ្មែរអត់បានគេបំបីជា 3 គណៈបកប្រជាពលករវៀតណាមដឹកនាំដោយហូជីមិញគណៈបកកុម្មុយនីស្តប្រទេសឡាវដឹកនាំដោយទ្រង់សំថានវងគណៈបកប្រជាជនបដិវត្តន៍ខ្មែរបង្កើតថ្ងៃ 28 មិថុនាឆ្នាំ1561នៅស្រុកឈូងខេត្តកំពតដឹងឲ្យច្បាស់បងណាហើយមើលម្ដងមួយម្ដងមួយជាមួយគ្នានឹងបើសិនណាយើងចង់ជួយជាតិយើងមែនគេរៀបចំបង្កើតបកហ្នឹងហើយ ដេញប្រាំងចេញពីឥណ្ឌូចិនបានហើយ9វិច្ឆិកា53ខ្មែរបានឲ្យគ្រៀតនៅណាខ្លះដែលឃើញរូបភាពឯកសារតាមប្រមាណ54ពេលគេសម្រេចឲ្យទ័ពយួនចេញពីទឹកដីកម្ពុជារបស់បងប្អូនឃើញហើយអត់គេយកចេញទៅក៏ប៉ុន្តែគេយកបងប្អូនខ្មែរទៅច្រើនណាស់ប្រមាណជា4000នាក់54គេយកខ្មែរទៅ4000នាក់ ខ្មែរនៅកែបនៅកំពង់សោមនៅកពតជិះកប៉ាល់ទៅហាណូយខ្មែរនៅភូមិអេសាននៅរតនគិរីមណ្ឌលគិរីស្ទឹងត្រែងជិះសំរីទៅហាណូយហើយបំពេញសវណ្ណសាក់សៃរស់លោកបានទៅហាណូយដែរគេយកទៅជាង 4000 នាក់បើសិនណាគេគ្មានផែនការពិតប្រកបច្បាស់លាស់ហេតុអី 7 មករា 79 ចេញអ្នកដែលគេយកទៅតាំងពីឆ្នាំ 54 នឹងចេញមកវិញនយោបាយមិនមែនរឿងចៃដន្យទេលោកពូ បងប្អូនអញ្ជើញមករួមស្ដាប់ថ្ងៃនេះយកទៅគិតចោះខ្ញុំបញ្ជាក់ឲ្យច្បាស់អ្វីៗសុទ្ធតែមានផែនការមិនមែនធ្វើដោយយល់សប្តិទេដល់គេប្រកាសបកគណៈបកប្រជាជនបដិវត្តន៍ខ្មែរបានហើយគេតស៊ូបោះឆ្នោតអត់ឈ្នះតស៊ូផ្លូវអាវុធឆ្នាំ 40 ជាង ឆ្នាំ 50 ជាងយើងឮថោះគ្នាខ្មែរយើងមិញនរណាអ្នកប្រកាស យួនវិញមិញអ្នកប្រកាសខ្មែរយើងមិញ ឆ្នាំ 60 ឆ្នាំ 70 ទសវត្ស 60 ទសវត្ស 70 នរណាអ្នកប្រកាសខ្មែរក្រហមយីកុងយីមិញកែយួនប្រកាសខ្មែរយើងមិញយីកុងកែយួនប្រកាសខ្មែរក្រហមតែយើងដឹងរឿងនៅក្រោយហើយអត់ 17 មេសា 75 បានជ័យជំនះ គេដូរឈ្មោះគណៈបកនឹងពីគណៈបកប្រជាជនបដិវត្តន៍ខ្មែរមកជាគណៈបកកុម្មុយនីស្តកម្ពុជាពលពតអ្នកដឹកនាំសម្លាប់ខ្មែរ7មករាគេបើកទ្វារប្រទេសដើម្បីឲ្យយួនចូលមកវិញគេដូរឈ្មោះគណៈបកកុម្មុយនីស្តកម្ពុជាឲ្យទៅជាឈ្មោះគណៈបកប្រជាជនបដិវត្តន៍កម្ពុជាមកចេញឈ្មោះគណៈបកប្រជាជនបដិវត្តន៍កម្ពុជាសិទ្ធិសញ្ញាទីក្រុងប៉ារីស 23 ដុល្លារ 96 ម៉ោងជាឈ្មោះគណៈបកប្រជាជនកម្ពុជាបើសិនជាពុះបន្ទាត់មើលក្រាហ្វិកបើណាមើលតារាងដឹកនាំណា
tăng phí phí công phép mà phân rồi sáng sắp châu mọc bạc khi thầm mùi chứ. Tôi lê nó không mà hốt nó phải cho bắn cái nâu mùi khi nê tờ đài này. Anh chơi dương. Hiện thì cái cáp bất mùi khi nê đấy. Tỏ, chứ nhầm sự khai chùn thay cho đăng ngọt nê chó. Tỏ xuống nó tôi đài. Phần bơ mạc ra chất sắp thầm buồn. Chôi mọc riêng trăm bác chân nọt chân năng cao sắp bầy. Bác thông công phí chăm dương mà lợi. Cả nạp bác sẽ rây nhung một phút sát sát sát. Mỗi, bán bóp cây. Cái nắp phá phân bạch, bán hà sắp bầy cây. Hà sắp bầy cây. Cái nắp phá chí chuôn bán phá mạng. Chanh. Nhưng khơi bạc thông thông bì. Chỉ năng cao sắp bầy. Chỉ năng cao sắp bầy. Phân dân bạch chạy chanh bao chí phá mạng. Chạy chanh chí phá mạng. Chạy chanh bao chí cái nắp phá xoan lăng xì. Chạy chênh cho cái nạp bạc phân nâng bạch. Cái nạp bạc lâu ta sơn sàn. Chạy chênh cho cái nạp bạc ta sơn sàn. Cái nạp bạc yên bà lì. Cao sắp phẩm bay. Sôn. Phân xung bạch. Thế lẽ xâm lê. Bạn sai sắp bay. Rang sĩ bạn bạc phạm. Cái nạp bạc chỉ chôn chạc nằm chí nè. Nâng hỏi ca nhu nhung một bài bầm bạc. Ông con chọc. Bị cao bầm bay và bì phân bay. Thì cao bầm bay một bí phân bay kê vây cầm tích phân bay phân bay chênh chì phẩm màn chìm rịa bò. Lúc ta sơn sán cháu bay chung nghĩa nó sau phân bay. Bay chênh chì cái nạp bạc đang thân học nó bảo lúc ta tuân trài. Bay chênh chì cái nạp bạc xung cung thầm mây nó bảo lúc ưng hùa. Bay chênh chì cái nạp bạc riêng dùng nó bảo lôi xuân chiền. Bay chênh chì cái nạp bạc xây thiết chẳng xong là gì. Bài chênh thức chiếm bầy. Cái nạp bạc xa mạc xì nào ta đá là mối. Khâm viết xa tao cái nạp bạc xa mạc xì nào ta đá là mối. Hai nâng bàn xa phó tao cái nạp bạc xa mạc xì nào ta đá là mối. Nhiều bài bầm bạc bầm bạc khi bàn chụp chê mèn. Cô kè mèn. Là ta phó. Chánh cho nó khá nịa. Pi phòng bầy chánh mất chùm. Pi phòng bầm bầy. Mà pi phòng bập bầy ạ. Lâu dương mơ pi phòng bầm bầy mà đòn. Để khi ông ai chú mô tha bằng toát cơ hòm mà đào hạ. Cả nà kê pra biết tha bằng toát cơ hòm bàn nây tha cửu thân nạc chiếc chỉ cửu thân nạc thông bằng phát phí bạc nâng cài hời. Tí phân bằng bầy. Cả nà phá sinh mô rút bà cà bàn bầy cây. Cả nà phá xâm lạc xì bàn bà phê bằng môi cây. Cả nà phá phê chì chôn cao sập cây. Bình bập. Tí phân bằng bầy mà tí phân bằng bầy nha. Kê bằng phán chiếc sạch chất. สัมปทานใดออรบเลียนให้ตาจัดจับตะเกาสัปปวนชนะมากรมหุ่นจวนกรมหุ่นบาร์เต้เกิดไฟสายชัดปีโปรเกาสัปไกนอสเพียร์เฟอร์นามีได้ชมเอาชมุทาปะตอดหอมมาดอลบ่ขมายนอตะมันเพี้ยบ่ขมายนอตะมันเกล้าให้มันรวมกันเต้จบเฮยขมายเป็นโนบันยิงจับดามเจเจขี้เนี่ยนอกผมเปิดกะขดาปีปอนดับปีนอมันนี่เด้อ ประเทศฟิลิปปินส์ชมตัวมันนี่จะมวยอดอมซัมลาซีอดอมกันสักชุบในยุคเรื่องอะไรต่างๆยุคจะเรื่องขมายมามัดก็รวมคะแนนบ้านบารวมคะแนนบ้านชุบเพื่อนโยบายเสร็จแล้วปีพุกเกย์โยสองยังบ้านหายไปเลยยังสมรัยท่าประกาศชาลนาประชาธิปไตยสันตุรุจิตชมวยคะแนนรวมคะแนนบ้านแมนเจงมาอย่างริบจอมประเทศจีนกับสันตุรุจิตมีการความโปรแมนบ้านโจกเจ โดยสาการรวมเคลียบานบอชนาเลนี่ชนะกำไรเกลือยเกลือยเจ้ากิทายยังบานหาสัตรัมไทยเกบานหกสัตรัมใบไทยยังชนะบอลจังเต้าสมลปูนมิงโยตะกิปชานาโจทาเฮตไอบานยังชนะคือโดยสาการรวมรวมไทยเตลิมเอาในช่วงในเย็นจุฟมุมหาชนยมมันยังเยอะในนิยมอีโปรดึงเชียบมาสนามเย็นบกุลนาสนามเย็นครมนา มาเปิงเดิมตรงดานี่ยี่ถ้าใบเคลียเต้าอังคลังใบเคลียเต้าอังชเนียเท้าก้อนมาสู้เต้าใบเช็คชเนียนั่นชเนียจู้ไว้ใบเช็คคลังปากกายนั่นชเนียจู้ไว้ใบสาการรวมรวมคะแนนดีเต้เด็ดถ้วยขมายเมียนจุ่มเนื้อลาวิ่งเด็ดถ้วยขมายเชิงดีเต้ตรงคะแนนลาวิ่งเด็ดถ้วยโฟนโฟนอยู่บนชนเชิงมาความโทรใบสาการรวมรวมโดยชเนียเนี่ยได้บ่มใบบ่มบัก เนี่ยได้เฟื่อยใบมะเวงเต้าตะทุลข้อเต้าจมพวงมกประวัติศาสตร์มานั่งเย็นขึ้นไอ้ชิบะเรื่องในสำคัญนะยังขัดคำเฟื่อยบานมาเราจำนวนเนี่ย
ប្រជាយើងការពារការរួមរងរបៀបមិនប្រមុខទៀតគិតរឿងជាតិលោកពូនអមេយុទ្ធសាស្ត្ររបស់គេដើរលឿនជាងយើងទៅទៀតមកឆ្លាតហើយភ្លាមយើងធ្វើការតបបាទដែលយើងប្រើពាក្យជាពាក្យទៅហ៊ានទៅចោះសមរភូមិមុខនៅកម្ពុជាសមរភូមិក្រៅជាបងប្អូនខ្មែរនៅក្រៅប្រទេសឆ្លៀតឱកាសនេះអរគុណបងប្អូននៅមៀលបននៅប្រទេសអូស្ត្រាលីនៅសហរដ្ឋអាមេរិកនៅអឺរ៉ុបនៅក្រៅប្រទេសនៅគ្រប់នៅលើពិភពលោក នៅបងប្អូនខ្មែរនៅក្នុងប្រទេសជួយគណៈបក្សសង្គ្រោះជាតិសម្បើមណាស់បើគ្មានមធ្យោបាយពីរមេរបននេះទៅទេសកម្មភាពគណៈបក្សសង្គ្រោះជាតិនៅស្រុកខ្មែរក៏មិនបានតំណែងដែរយើងត្រូវរៀនយើងស្មោះត្រង់ជាមួយគ្នាដល់ពេលនោះយើងធ្វើនយោបាយគេក៏ធ្វើនយោបាយគេទាំងគ្នាគេថាសង្ហាមសេដ្ឋកិច្ចរបស់បក្សសង្គ្រោះជាតិគឺខ្មែរនៅក្រៅប្រទេស ដូច្នេះគេត្រូវរៀបចំឲ្យលឿនជាទីបំផុតដើម្បីវាយខ្មែរក្រៅប្រទេសឲ្យដួលវិញគេប្រើគ្រប់រូបភាពជាភាសាអុចអាលជាការនិយាយបំបីបំបាក់ជាការបង្កើតបញ្ហាខ្មែរភ័យខ្លួនចាប់បានភ័យខ្លួនទៀតហើយចាប់បានភ័យខ្លួនចាប់បានចាំបាយគ្នាទៀតហើយហើយមិនក៏អាចកំណត់រូបរួមនឹងកំណត់អីខ្លីហ្នឹងហើយមិនក៏ចង់ធ្វើឲ្យខ្លួនច្បាស់អញ្ចឹង ការយើងនៅសមរភូមិមុខក្នុងប្រយុទ្ធនៅនោះដែលខ្ញុំមកនេះចំណុចទី1សំខាន់បំផុតមកអរគុណបងប្អូនដែលជួយគណៈបក្សសង្គ្រោះជាតិទី2និយាយទៅរឿងការពារទឹកដីការពារពូជសាសន៍ប្រពៃណីដល់ប្រពៃរបស់យើងនៅបានរៀបម៉េចគ្នាកំពុងតែក្រោកឈរនៅនោះស្មោះងារមកស្មោះភូមិក្រោយចង់អង្គគ្នាលេងតែដល់ពេលនោះពួកយើងធ្វើម៉េចនៅក្នុងមុខការយើងថាយើងស្រឡាញ់ជាតិរបស់គ្នា ចំណុចនេះយកទៅគិតសាថ្មីឡើងវិញឲ្យលឿនជាទីបំផុតចាសសេចក្តីថ្លែងរបស់លោកយ៉ែមបញ្ញរិទ្ធនៅមានតសូមរងចាំស្ដាប់កាលពីថ្ងៃមុនខ្ញុំអានដល់ត្រង់នេះមនោគមវិជ្ជាកុម្មុយនីសជាឥទ្ធិពលទៅលើវាសនាកម្ពុជាជាលក្ខណៈប្រយោលនិងផ្ទាល់តាមរូបភាពពីរទី1គឺការប្រឈមគ្នារវាងពិភពមូលធននិងកុម្មុយនីសដែលហៅថាសង្គ្រាមត្រជាក់ នឹងការប្រទៀងកម្ពុជាជាពិសេសពីសំណាក់មហាអំណាចក្រហមចិនឲ្យជំពាក់ជំពិនទៅក្នុងភ្លើងសង្គ្រាមវៀតណាមថ្មីបើមួយផ្នែកនៃការពាក់ព័ន្ធនេះក៏បណ្ដាលមកពីមូលហេតុដទៃទៀតដូចជានយោបាយសហរដ្ឋអាមេរិកប្រទេសជិតខាងថៃនិងវៀតណាមហើយនឹងកំហុសនយោបាយនៃអ្នកដឹកនាំកម្ពុជាក្នុងសម័យនោះក្តីនិងទី2ការកកើតនៃចលនានិងការអនុវត្តលទ្ធិកុម្មុយនីសនៅកម្ពុជា ជាពិសេសរវាងខែមីនាឆ្នាំ1979ចិតសិបទៅទល់នឹងឆ្នាំ1976ចិតសិបប្រាំបួនបាទតើនេះខ្ញុំសូមបន្តអានសៀវភៅរបស់លោកយឹមឆេងសូនក្នុងវគ្គស្ដីពីការលេចឡើងនៃលទ្ធិកុម្មុយនីសលទ្ធិកុម្មុយនីសទទួលបានប្រជាប្រិយភាពតាំងពីដើមសតវត្សរ៍ទី14ផ្ដើមចេញពីទស្សនវិជ្ជានយោបាយការចេញពីស្នាដៃរបស់កាល់ម៉ាក់និងហ្វ្រីដរិកអេនហ្គែល នេះដើមសតវត្សរ៍ទី19សហគ្រាសធំធំនៅអឺរ៉ុបត្រូវបានបង្កើតឡើងពេលនោះគេត្រូវការកម្លាំងពលកម្មដ៏ច្រើនក្នុងទំនាក់ទំនងរវាងពួកនេតុនជាម្ចាស់និងកម្មករស៊ីឈ្នួលដូច្នេះស្ថានភាពពីរផ្ទុយគ្នានឹងបែបអយុធធម៌ក៏កើតមានឡើងនៅពេលដែលនេតុនម្ចាស់សហគ្រាសទទួលផលនឹងក្លាយទៅជាអ្នកមានទ្រព្យធនដ៏ហូរហៀរ ពួកកម្មករដែលគេជួលធ្វើការទទួលបានប្រាក់កម្រៃតិចតួចជាទីបំផុតជាមួយនឹងលក្ខខណ្ឌការងារយ៉ាប់យ៉ឺននិងគ្រោះថ្នាក់ជាសារវ័នលទ្ធិកុម្មុយនីសចែងពីការវិភាគដ៏សំខាន់ពីរបបមូលធននិងទ្រឹស្ដីនៃការផ្លាស់ប្ដូរសង្គមផ្អែកទៅលើទំនាស់ផលប្រយោជន៍វណ្ណៈយ៉ាងស្លាប់រស់លទ្ធិម៉ាក្ស និយមចែងថាការតស៊ូវណ្ណៈគឺជាស្នូលសំខាន់នៃការផ្លាស់ប្ដូរសង្គម នៅក្នុងស្នាដៃគឺសៀវភៅឈ្មោះកម្មវិធីរបស់បកកុម្មុយនីស The Communist Manifesto ដែលបោះផ្សាយនៅឆ្នាំ 1848 មានលើកឡើងថាប្រវត្តិសាស្ត្ររបស់សង្គមដែលមានរហូតសពថ្ងៃនេះគឺជាប្រវត្តិសាស្ត្រនៃការតស៊ូវណ្ណៈដែលជាទំនាស់រវាងបណ្ដាវណ្ណៈសង្គមដែលប្រជែងគ្នាក្នុងការត្រួតត្រាលើពលកម្មនិងលើមធ្យោបាយផលិតកម្ម ក្រោមទស្សនៈនេះហើយម៉ាក់សនិងអេនហ្គែលកំណត់ថាក្នុងសង្គមតែមានវណ្ណៈពីរដែលប្រឈមគ្នាជានិច្ចពោលគឺវណ្ណៈមួយជិះចន់គេនិងវណ្ណៈមួយទៀតដែលត្រូវគេជិះយន់
Marx និង Engel បានចែកសង្គមអឺរ៉ុបជា 5 ដំណាក់កាល បន្តបន្ទាប់គឺសម័យកុម្មុយនីសបុព្វកាល សង្គមទាសៈ សង្គមសក្តិភូមិ សង្គមមូលធននិងរយៈកាលផ្ដាច់ការវណ្ណៈអធន ក្នុងពេលដែលអ្នកមនោគមវិជ្ជាទាំងពីរ សរសេរស្នាដៃ ទាំងអស់នេះ សង្គមអឺរ៉ុបស្ថិតក្នុងដំណាក់កាលមូលធននិយម capitalist ដែលក្នុងនោះមានវណ្ណៈពីរសំខាន់គឺវណ្ណៈមូលធនឬពួកកហបតីដែលជាម្ចាស់លើមធ្យោបាយផលិតកម្មនិងពួកកម្មករឬវណ្ណៈអធនដែលពួកមានមធ្យោបាយផលិតកម្មដូច្នោះហើយពួកគេត្រូវធ្វើការឲ្យពួកមូលធនដើម្បីខ្លួនអាចរស់បានលទ្ធិនេះគូបញ្ជាក់ថាសង្គមបែបនេះជាសង្គមជិះជាន់និងគ្មានលក្ខណៈសមហេតុផលបែបសេដ្ឋកិច្ចត្រឹមត្រូវចោះជាផលវិបាក លទ្ធិខាងលើចង្អុលបង្ហាញនៅទំនាស់ស្លាប់រស់រវាងវណ្ណៈមូលធននិងវណ្ណៈកម្មករព្រមទាំងបានព្យាករណ៍ពីការដួលរលំនៃរបបមូលធននិងការជំនួសដោយសង្គមមួយថ្មីដែលគ្មានវណ្ណៈពលគឺរបបកុម្មុយនីសដែលក្រោមរបបនោះផលិតផលត្រូវបានផលិតដោយសារសារៈប្រយោជន៍របស់វានិងមិនមែនដោយសារដើម្បីប្រាក់ចំណេញឡើយហើយការចែកចាយផលិតផល ផ្នែកលើគោលការណ៍ដំបូងថាម្នាក់ៗទៅតាមសមត្ថភាពរបស់ខ្លួនហើយទទួលបានទៅតាមការងារដែលធ្វើពលគឺក្នុងដំណាក់កាលសង្គមនិយមហើយបន្តមកនៅពេលដែលការលូតលាស់ផ្នែកផលិតកម្មនិងមនសិការមនុស្សឈានដល់កម្រិតខ្ពស់គេក៏នឹងចែកចាយភោគផលទៅតាមគោលការណ៍ថ្មីគឺម្នាក់ៗទៅតាមលទ្ធភាពនិងទទួលផលទៅតាមសេចក្តីត្រូវការស្ដីពីលទ្ធិ Marx Lenin ក្រោយដែលវ្លាឌីមៀអេលីឈលេនីនធ្វើបដិវត្តន៍នៅខែតុលាឆ្នាំ1917នៅរុស្ស៊ីបានជោគជ័យហើយគាត់បានកែលម្អបន្ថែមទៅលើលទ្ធិម៉ាក់និយមលទ្ធិម៉ាក់ត្រូវបានបកកុម្មុយនីសសហភាពសូវៀតកែប្រែជាលទ្ធិម៉ាក់លេនីនិយមដើម្បីបង្ហាញថាមនោគមវិជ្ជានេះត្រូវបានលេនីនកែលម្អបន្ថែមលើគំនិតដើមរបស់កាល់ម៉ាក់ស លេនីនបានបញ្ជាក់អំពីការប្រតិបត្តិរបស់វណ្ណៈកម្មករក្នុងបរិបទនៃដំណាក់កាលរីចម្រើនមួយកម្រិតទៀតនៃរបបមូលធនដែលគេហៅថាចក្រពត្តិនិយមអំពីរីយ៉ាលីស្មក្នុងដំណាក់កាលនេះទំនាស់នៃរបបមូលធនឈានដល់ចំណុចកំពូលហើយដល់បដិវត្តន៍វណ្ណៈអធនជាសំណូមពរចាំបាច់ត្រូវប្រើដើម្បីលុបបំបាត់ទំនាស់សង្គមចក្រពត្តិនិយមក៏មានអំណាចណាស់ដែរ ដូច្នេះហើយផ្នែកមួយនៃទ្រឹស្ដីលេនីនក្នុងការតស៊ូប្រឆាំងនឹងពួកនេះគឺការអំពាវនាវឲ្យកម្មករនៅប្រទេសឧស្សាហកម្មទាំងឡាយចងក្រងគ្នាឡើងឬធ្វើជាសម្បត្តិភាពជាមួយប្រជាជាតិទាំងឡាយដែលត្រូវគេគាបសង្កត់ឬជិះជាន់ក្នុងរង្វង់ប្រទេសអាណានិគមនៅបរទេសក្នុងគោលបំណងផ្ដួលរំលំពួកមូលធនគេបានរំលឹកដល់ពាក្យស្លោកថាចូលកម្មករនិងប្រជាជនដែលគេសង្កត់សង្កិនទាំងឡាយក្នុងពិភពលោក រួមរួម គ្នាឡើង Workers and oppressed people of the world unite បញ្ហាសំខាន់មួយទៀតគឺការផ្ដោតទៅលើការរៀបចំចាត់តាំង Lenin បានស្នើនៅការចាត់តាំងកម្មាភិបាលដែលប្រកបទៅដោយវិន័យត្រឹមត្រូវតាមរបៀបប្រជាធិបតេយ្យប្រមូលផ្ដុំទើបអាចដឹកនាំកិច្ចការបដិវត្តន៍មានជោគជ័យលក្ខណៈដែលឡែកនៃលទ្ធិ Marx លេនីននិយមគឺការជឿជាក់ទៅលើភាពចាំបាច់ក្នុងការប្រឆាំងហិង្សាបដិវត្តន៍ដើម្បីផ្ដួលរំលំរបបមូលធនតាមរយៈបដិវត្តន៍កុម្មុយនីសហើយនឹងការចាត់តាំងអំណាចផ្ដាច់ការនៃវណ្ណៈអធននៅខាងក្រោយដែលជាដំណាក់កាលចាំបាច់មុនកសាងរបបកុម្មុយនីសលេនីនឆ្វេងយល់ថាការប៉ុនប៉ងកែទម្រង់របបមូលធនពីខាងក្នុងមិនមានប្រយោជន៍ឡើយជាមួយគ្នានេះដែរ គេត្រូវការបក្សជាមុខដើម្បីដឹកនាំវណ្ណៈអធននៅអតីតសហភាពសូវៀតស្តាលីនបានផ្សារភ្ជាប់ទៅនឹងគោលគំនិតម៉ាក់ស្លេនីនិយមរហូតដល់ពេលដែលគាត់ស្លាប់សូមរំលឹកថាក្រុមបញ្ញវន្តខ្មែរភាគច្រើនដែលក្រោយមកបានក្លាយជាក្បាលម៉ាស៊ីននៃចលនាខ្មែរក្រហមបានរៀនសូត្រនិងទទួលយកទ្រឹស្ដីកុម្មុយនីសម៉ាក់លេនីនកាលដែលពួកគេ ទៅសិក្សានៅប្រទេសបារាំងកាលដើមទសវត្សរ៍ឆ្នាំ1950 អ្វីដែលទាក់ទាញចិត្តពួកគេខ្លាំងជាងគេកាលនោះគឺលទ្ធិនេះ
Bong hang me kia dung nom nai chalana rum doh prachia chiet chanh pi num pu anani kum nung ka ko sang sung kum thumai mui mien la khana smai phiep. Krai marana phiep rwa Stalin. Nikita Khrushchev, akelekathika pak communist Soviet, ban bong hang nau kumnit nung tasana da kliet cha pi away da Stalin ban prakan yok. Nau knong maha sanibad leuk ti 22 nai pak communist Soviet, Khrushchev, ban pariha pi ka ko sang phiep chea sakara bukol rwa Stalin. Pantai away da samkhan chieng ni, kư ka tat chao nau kol ka nai la thi ma lenin yum da tha. การต่อสู้วรรณะบรรทออรหดดำเนินการสังคมนิยมเจ้านี้ตัดเตียดรัฐกลัวแต่ครุบกรองขนองเนียมครุบวรรณะถึงอ้อเกิดมันเตียงปีตสนะขังดาวน์โนโกลกาสันเตสหวิจมีน The notion of peaceful coexistence ดังเมียนในถ้าบล็อกในปู่สังคมนิยมแต่เติบแต่การเมียนอาจประกุดประเจงได้สันเตวิธีจมวยปิภพมูลทน ตามระยะการก่อสร้างในกำลังผลิตกรรมในเมียนอดัมมาเพียบเชียงกำเนิดระบบครูชอฟบานโรงการที่ก่อนหนึ่งเจ้าก็ทำเตี้ยทาเจ้าพวกสาเรนิยมเรวิชนิสไอ้ขนมจำนำเนี่ยเจ้าประกันนี้เจ้าปิเซเมียนเมาเซตุงในประเทศเจนผ่องได้ในปีละที่เมาเนียมเมาเซตุงบังการทฤษฎีจะจราอันดับกลายปลายหนึ่งบรรทายมต่อเลยมาเลนินิยม กุมเนตเมารวมตั้งบัดปีสาวภายในปฏิวัติวกวัดมันเชียเอทเทปอลจราอันตะเลตัสนะในการยลดังระบาดเนี่ยดังนำการประชีพประชีพตะปไตยเชียบิเซคือปอลโปดหนึ่งกรมดัสนัดจมวยหนึ่งกวัดตัสนะเชียกันลึกคละในละที่เมาในยุ่มคือการประกันตัสนะถ่าการต่อสู้วันะเป็นตรัมการเมียนแต่ขนมดำนาการนักการในวันะอาทวนปนอเต้กือเวีย ไทม์เต็มเต้าบังการระเบื้อนไทม์เตียดหายไปดอลพอลจำหนิงดอลปู้อาทนนเลิกกาคีบสังกัดเลือปู้กะฮับประเดยดาวกู้เอาอิสอัพกระเปิมนุกรุ่นนี้สลับคะแนนหนึ่งตัสนาสตาลินผ่องได้ปัตย์น้อมเบียนโกลกำเนิดจีจานเตียดดาวข้อคะแนนประกาศข้อพลายมวยคือมันโดยละที่มาเลนินนุกหลายดาวพระดาวตัวเลือกาอภิวัตอุตสาหกรรมขนาดท่อมเจียกำลังไปจมิน ประตูตัวเองละที่เมาพอดอลอาทิเพียบดอลดับบันจนดับบันเมาโยธายุทธศาสตร์ดับรองตัวโรคจนดับบันแบบนี้เมียนในอย่างฮาวก็นอริยะการดับบงดับบงในดับหนักการสังคมนิยมนอประเทศได้ประชีพจนเพียจรานเจียกาสิโกลักษณะแบบนี้สลบขี้แต่หนึ่งสถานเพียบนกัมพูชีได้ประหารจะเทอไอปอลโปดสมรัยเทอการจนเลี่ยมนุกเจ๋งก็โดยเจริญลุบบัมบัติกรองได้ กำเนิดมวยเตี้ยคือเมาอภิวัตยุทธศาสตร์สำหรับปฏิวัติดำเนินชุมพทธาการบรรทออสังเครียมประชาชนประลองพีเพิลส์วอร์ดำเนินประสิทธิภาพสำหรับสังคมเปียกันดาสักเดชภูมิในประเทศตะเตยโลกเทิร์ดเวิลด์คันทรีส์สังเครียมประชาชนบรรทออจบแบบนี้ไปเหลือพวกกาสิกอประการนี้ตมนงจะเตะเตียงจำนวนเจ็ดระบบปอลโปด ตลอดมโนกรรมวิจัยเมาจารย์เชียงตลอดละที่มาสเลนินิยมบัตรตัวเจียปะระบกจารย์ประกาศถ้าครวนเมียนจุมโฮมาเลนินกระดอยเมนโดยตุมรองดาวในละที่มาสเลนินิยมได้ดาวตลอดพวกวรรณะอาทวนโปลคือเลือพวกกรรมกรเนาตีกรงถ้าเจียประพบสำคัญในปฏิวัติตัวจุ้งวิ่งเมาเจอถ้าพวกกาสิกอาเจียกำลังสำคัญ ในปฏิวัติเราดักน้อมโดยพวกวรรณะอาทวนหนึ่งปะคอมมิวนิสต์เชียนหมกกลุ่มรู้แบบนี้บรรเทาอนุวัตในประเทศเช่นขนงอมลองบรรดาชนำในสังเครียมประชาชนชนำมาปันประบุนร้อยมาเพย์หนึ่งมาปันประบุนร้อยสามสิบแต่อาจเอาปะคอมมิวนิสต์ลางการอำนาจบานประการนี้ก็ซ้ำสลบหนึ่งตัสนะระบบปอลโปดผ่องได้ประธาประเทศกัมพูชีเจ้าประเทศกาสิกอตนเศร้า ดังเมียนประชีพประเทศจรังเชียกาสิกอย่างเตี้ยข้อพลายปีมโนกรมวิเชียมุนบุญลัทธิเมาบำเพ็ญเนามโนกรมวิเชียภายในอยู่เทียโดยเทวกาบซาบชอบอย่างจำห่อเนามโนกรมวิเชียนอยู่บ่ายต่อเนื่องยุทธศาสตร์สังเครียมเมาบานบุญโยธาอำนาจอยู่บ่ายริทมทวัดปีจงกำเพลิง Political power grows out of the barrel of a gun
ហើយប្រជាកសិករអាចត្រូវបានគេកេណ្ឌប្រមូលដើម្បីអនុវត្តសង្គ្រាមប្រជាជននៅក្នុងចំនួនប្រដាប់អាវុធដែលប្រើនៅសង្គ្រាមលក្ខណៈតប្រៃម៉ៅបានសរសេរអត្ថបទខ្លីៗជាច្រើនដែលមានលក្ខណៈវិចារវិជ្ជាហើយខ្លឹមសារខ្លះមានបបផ្សាយនៅក្នុងគោលសភៅក្រហមរបស់លោកលទ្ធិម៉ៅក៏បានសាបព្រោះពីពេញពិភពលោករួមទាំងការបញ្ជ្រាបនៅក្នុងប្រទេសកម្ពុជា កាលពីចុងទសវត្សឆ្នាំ1960ដែរបាទកុម្មុយនីសតាមបណ្ដាប្រទេសខ្លះទទួលយកទស្សនៈម៉ៅនិយមជាអាតកុម្មុយនីសនៅកម្ពុជាពេរូឥណ្ឌានិងនៅនេប៉ាល់ជាដើមក្រោយពីកាន់អំណាចបានបន្តិចមកប៉ុលពតបានមកធ្វើទស្សនកិច្ចនៅទីក្រុងប៉េកាំងនៅខែមិថុនាឆ្នាំ1975និងទទួលនៅកិច្ចស្វាគមន៍ពីគ្រូមនោគមវិជ្ជាម៉ៅសេទុង នៅក្នុងកិច្ចសន្ទនាអ្នកទាំងពីរបាននិយាយលើកទឹកចិត្តគ្នាទៅវិញទៅមកតបទៅនឹងពាក្យសរសើររបស់ម៉ៅប៉ុលពតនិយាយថាខ្លួនមិនចាប់ផ្ដើមអានសំណេររបស់ម៉ៅសេទុងជាពិសេសស្ដីអំពីសង្គ្រាមប្រជាជននៅពេលដែលខ្លួននៅជាយុវជនហើយខ្លួនក៏បានប្រើគំនិតរបស់ម៉ៅដើម្បីដឹកនាំបកប៉ុន្តែលទ្ធិម៉ៅនិយមដែលជាផ្នែកមួយនៃមនោគមវិជ្ជាផ្លូវការរបស់បកកុម្មុយនីសបានចុះថមថយឥទ្ធិពលចាប់តាំងពីការធ្វើកំណែទម្រង់ ឆ្លោះទៅកាន់សេដ្ឋកិច្ចទីផ្សាររបស់តឹងសៀវពីងកាលពីឆ្នាំ1978មកដោយចិនប្រកាន់យកទស្សនៈសង្គមនិយមជាមួយនឹងលក្ខណៈដោយឡែករបស់ប្រទេសចិនយកមកចំនួនវិញ